ខ្ញុំមើលវីដេអូនេះពិតជាដុកដួលមែនទែនដោយសារប្រវត្តិតម្រៃមួយក្បាលដ៏ធំនេះគឺជាតម្រៃដែលកំព្រាម្ដាយវាដែលម្ដាយវាត្រូវគេបាញ់សម្លាប់ព្រានគេបាញ់សម្លាប់ហើយខាងអភិរក្សយកមកបញ្ចឹមរហូតដល់ធំហើយបរិសម្នាក់នេះហើយដែលបានចិញ្ចឹមរស់នៅជាមួយដំរីនេះរយៈពេលជាង20ឆ្នាំហើយដល់ថ្ងៃដែលគាត់ចាក់ចេញលាឈប់ពីការងារដំរីនេះបានរត់តាមយំស្រែកដោយសារមនោចេតនានៅជាមួយគ្នាដូចឪពុកនិងកូនពិតជាអស្ចារ្យសត្វដំរីនិងមនុស្សគឺមានមនោចេតនាដូចមនុស្សដូចគ្នា